ពិសេសពុកម៉ែបងប្អូនពុកមីងតាសុវត្ថិទេចាថ្ងៃនេះបានបកលហុងជាមួយរីបចាសរីបមកជិតឆ្ងាយជាមួយនេះខ្ញុំទាំងអស់គ្នាសំណប់ចិត្តចាបកលហុងញ៉ាំជាមួយសាច់ចើបឆ្អឹងឆានីឈូកទៀនអញ្ចឹងទៅអូឆ្ងាញ់ណាស់អាយ៉ាស្ពេកកូលីងអត់ផកអត់ផកទេមក
បកលហុងខ្ញុំតិចតិចទុកញ៉ាំល្ងាចនេះទៀតបកលហុងតែឃើញតែក៏រត់លាយយប់អំចឹងទៅអត់គ្រប់ទេបើលហុងចឹងតែមកបានតិចចឹងទៅយើងលេខរត់ទៅញ៉ាំបានយូរលហុងនោះនេះ1គីឡូ17អឺរ៉ូបងប្អូនខាងនោះណាផ្សារនៅជិតភ្នំណោះយូយូមានម្ដងមានហ្នឹងពេលខ្លាចឆ្កុំទៀតប៉ុន្តែឆ្លាតដាក់ឆ្កុំទៀតគេលឿនធូរថ្លៃខ្ចីល្អទៀតគេលឿនថ្លៃទៅខ្លាចចង់ហ៊ានទិញខ្លួនឯងហ្នឹងបងប្អូនតាមមិត្តភក្តិគេទិញហ្នឹងទៅយើងចែកមហូបអីគេផ្សេងឲ្យគាត់ឲ្យគាត់ទៅគាត់ចែកល្បាយរីគាត់យើងមិនអាចទិញបានអញ្ចឹងណាចែកគ្នាទៅវិញមកអញ្ញាតុកញ៉ាំជប់នេះhmm